រុស្ស៊ីបានចាក់សូសទៅកាន់យូអិនថាបើលោកខាងលិចអាចជួយដាល់អ៊ុយក្រែនបានចុះហើយប្រហែលបានជាកូរ៉េខាងជើងមិនអាចជួយរុស្ស៊ីខណៈដែលទំណេតំណងយុទ្ធធិរបស់រុស្ស៊ីជាមួយនឹងកូរ៉េខាងជើងគឺមិនបានបំពេញច្បាប់អន្តរជាតិនោះទេជាបន្តសូមស្ដាប់សិក្ខានេះឯកា អ្នកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអង្គការសហប្រជាជាតិ UN លោក Wesley Neubensia បានចាត់សួរថាហេតុអ្វីសម្ព័ន្ធណាមិតរបស់ខ្លួនដូចជាគូរីខាងជើងมันអាចជួយទីក្រុងមូស្គូបាននៅក្នុងសង្គ្រាមប្រឆាំងអ៊ុយក្រែនខណៈបណ្ដាប្រទេសលោកខាងលិចអះអាងថាពួកគេនឹងមានសិទ្ធជួយទីក្រុង كي វដែរនោះនេះបើយោងតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters លោក Wesley Neubensia បានប្រជុំមកក្នុងការសុខដេចដាល់នៅឯក្រុមប្រឹក្សាសន្តិសុខ UN កាលពីថ្ងៃពុធទី30ដុល្លារពីสำนักสหรัฐอเมริกาจักรวรรดิអង់គ្លេសក៏ដូចខាងត្បូងអ៊ុយក្រែន នឹងប្រទេសមួយចំនួនទៀតដែលសកសងតបានចាត់ថារុស្ស៊ីបានបំពានដំណោះស្រាយ UN និងធម្មនុញ្ញបង្កើត UN តាមរយៈការដាក់ពង្រេកកងទ័ពកូរ៉េខាងជើងដាក់បីជួយទីក្រុងមូស្គូការគាំទ្រសកម្មភាពឆ្លៀនពេលណាមួយដែលបំពានតាំងស្រងលើកលការរបស់ធម្មនុញ្ញ UN គឺជាអពើខុសច្បាប់នេះគឺជាការលើកឡើងរបស់អាចអក្សរទទួលកូរ៉េខាងត្បូងប្រចាំ UN លោកជន់គុកវាងដោយបន្ថែមថាសកម្មភាពណាមួយដែលដំណើរឲ្យ DPRK កូរ៉េខាងជើងបីជួយកងទ័ពតើការរុស្ស៊ីជាទង្វើបំពានច្បាប់យ៉ាងច្បាស់ក្រឡែតទៅលើដំណោះស្រាយជា បានរបខក្រុមប្រឹក្សាសន្តិសុខក៏ប៉ុន្តែលោកណេមេនស៊ីាបាននិយាយថាទំនាក់ទំនងយុទ្ធារបស់រុស្ស៊ីជាមួយកូរ៉េខាងជើងมันបានបំពេញច្បាប់អន្តរជាតិនោះទេលោកបានបន្តទៀតថាហើយបើទោះបីជាគ្រប់យ៉ាងដែលត្រូវបាននិយាយពីទំនាក់ទំនងរវាងរុស្ស៊ីនិងកូរ៉េខាងជើងដោយសាក់សេវីកលោកមេនស៊ីតដើម្បីជួយរបបពិសលនស្គីឲ្យសន្តិបត្តិរបស់រុស្ស៊ីវិញគឺគ្មានសិតជួយរុស្ស៊ីទេគាត់បញ្ជាក់ថាគឺជាការឆ្លើយតបទៅនឹងការលើកឡើងរបស់លោកណេមេនស៊ីាឯអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំ UN លោកសាក់គីខិសលី បានឆ្ល ্লাই តបថាគ្មានប្រទេសណាមួយដែលផ្ដាល់ចំណុចដល់អ៊ុយក្រែនធ្វើឡើងក្រោមកការដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខនោះទេកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា